បាទសូមអនុញ្ញាតដូចជាជម្រាបសួរដល់ពុកម៉ែបងប្អូនប្រុសស្រីទាំងអស់គ្នាបាទនៅក្នុងឱកាសថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងបាទម៉ាក Camry ឆ្លាមឆ្នាំផលិតបាទ1999ណា ABS LE បាទដែលមានពណ៌ទឹកមាសប្រភេទឡានស្អាតដូច្នេះពុកម៉ែបងប្អូនដែលចង់បានឡានស្អាតបាទយកទៅប្រើលក្ខណៈគ្រួសារអាចមកមើលបានបាទនៅទីរួមខេត្តបាត់ដំបងបាទឬក៏សាកសួរដូចជា ព័ត៌មានឡានតាមរយៈលេខទូរស័ព្ទក៏បានឬក៏មកដល់ទីកន្លែងក៏បានណាបាទបាទហើយរថយន្តឆ្លាម99នេះបាទឃើញថាបានឡើង stop រួចរាល់ហើយណាខាងក្រោយបាទ stop ធំបាទឡើង stop 00បាទហើយសាច់ថ្នាំអីវិញគឺស្មើគ្នាថេងអត់មានឆ្កូតក្លិតកន្លាញទេណាបាទសាច់ថ្នាំស្អាតបាទហើយសបកកង់អីវិញគឺនៅកាឡា បាទ95%បាទបងប្អូនយកទៅគឺមិនពិបាកដូរផ្លាស់ទេបាទណាខាងក្រៅមានការតុបតែងបានស្រស់ស្អាតមានតួទឹកបាទកែងកែងអឺក្រូមេផ្តាត់ឈរអឺបាទមកផ្លេណាបាទហើយបើយើងតាក់ទងតាក់ទិននឹងឯកសារវិញគឺគ្រប់បាទអត់មានខ្វះទេឈៀកបាទពន្ធឆ្នាំបាទគល់មញ្ញាតគាត់អីគឺមានណាបាទហើយផ្លាកលេខបាទផ្លាកលេខបាទភ្នំពេញ 2N បាទផ្លាកលេខភ្នំពេញណាបាទមានឡាស៊ីបាទឡាស៊ីបាទហើយខាងមុខក៏ឡើងណាឡើង00បាទដូច្នេះពុកម៉ែបងប្អូនចង់បានបាទប្រភេទ Camry ឆ្លាមបាទអាចមកមើលបានណាពុកម៉ែបងប្អូនណាបាទធានាជួនសាច់ឡានឬសាច់ថ្នាំស្អាតបាទអត់មានឆ្កឹតឆ្កូតបាទហើយអត់ក្លាប់កាត់តអត់ស្ងោដូពោបាទឯកសារគ្រប់បាទហើយខាងក្នុងបាទខាងក្នុងស្រស់ស្អាតមែនតើណាបាទខាងក្នុងបាទពណ៌គេហៅថាពណ៌លឿងបាទពណ៌លឿងមានលេខបេងបាទស្រោមចង្កូតរួចរាល់ណាមញ៉ៃថាច់បាទមញ៉ៃថាច់បាទហើយព្រិលម៉ាស៊ីនត្រជាក់អីវិញគឺអត់មានបាក់បែកបាទគឺស្អាតបាទពងចង្កូតពងអីគឺស្អាតណាស់បាទអាវទ្វារអាវអីគឺនៅសំណុំស៊ីនបាទស្រោមពុកបាទមានស្រោមពុកស្រោមពុកអឺសួរពីលើណាពីរជាន់ស្រោមពុកនេះបងប្អូនណាបាទពីរជាន់បាទហើយប្រភេទឆ្លាមនេះគឺមានអាយុកាលរៀងច្រើនឆ្នាំដែរបងបងប្អូនណាបាទអានេះកៅចុចទេបងប្អូនណា99កៅចុចបាទបាទឥឡូវយើងមើលខាងក្រោយតទៀតណាបាទអាវទ្វារអាវអីក្លុកក្លៀងគឺស្រស់ស្អាតណាបងប្អូនណាបាទហើយកន្លែងនេះគឺស្នាមផ្សឹកព្រោះវាគឺស៊ីនអញ្ចឹងបាទហ្នឹងហើយបាទខាងក្រោយបាទខាងក្រោយវាគឺមើលកែងកែងវាគឺពីនៅវាណានៅក្នុងស៊ីមវាកយ៉ាវានៅស្អាតណាបាទយើងមើលតាមចូលចូលអីវិញគឺនៅស្អាតពុកម៉ែបងប្អូនណាបាទហើយឆ្លាមគឺពិបាករស់ណាពុកម៉ែបងប្អូនហើយក៏ឥឡូវក៏គេពេញនិយមណាស់ណាបាទពេញនិយមណាឆ្លាមនេះបាទគឺមិនងាយរស់សាច់ហើយស្អាតស្អាតលះលះអញ្ចឹងឯងបាទហើយខាងហើយសាច់ក្នុងសាច់អីគឺនៅស្អាតណាពុកម៉ែបងប្អូនស្រឡាញ់ខាងក្នុងលឿងបាទអត់បាក់បែកសនំស៊ីនអញ្ចឹងណាបាទមើលនេះបាទហើយបដានលើអីវិញគឺស្រស់ស្អាតពុកម៉ែបងប្អូនណាបាទអានេះ99ណាបាទ99កៅអីចុចបាទកៅអីចុចបាទពុកម៉ែបងប្អូនស្រឡាញ់អាចមកមើលផ្ទាល់បានបាទហើយម៉ាស៊ីនប្រអប់លេខគ្រឿងក្រោមធានាឲ្យថាស្ងាត់រត់ស្រួលណាម៉ាស៊ីនត្រជាក់នៅដើរធម្មតាជាស្រួលពុកម៉ែបងប្អូនណាបាទតោះឥឡូវចូលមើលនៅក្លុកមុខតិចមក បាទយើងយើងចូលមើលពីជើងបូមបាទយើងមើលកញ្ចៅជើងបូមវាមកគឺយើងឃើញកញ្ចៅអុចអុចនេះហើយកញ្ចៅស៊ីនវាបាទយើងមើលតាមនេះមកអានេះ ABS វាបាទ ABS វាគឺជើង4អញ្ចឹងណានេះភេទឆ្លាមអានេះកញ្ចៅកែងកែងនេះគឺនៅសំណុំហើយសាក់ស៊ីនវាណាបងប្អូនលេខត្រីលេខកូដអីគឺនៅវាបាទបាទរថយន្តមួយគ្រឿងនេះបើនិយាយពីសាច់ដែកមុខវិញគឺផើងតែម្ដងណាហើយម៉ាស៊ីនប្រអប់លេខគឺស្ងាត់រត់ស្រួលចូលលេខអស់អស់ណា ចឹងពុកម៉ែបងប្អូនបានទស្សនាណាអឺតាំងពីដើមរហូតដល់ចប់បាទឃើញថាសាច់វាគឺស្អាតពុកម៉ែបងប្អូនយកទៅគឺប្រើតែម្ដងណាគឺមានពិបាកតបតែងធ្វើអីទេធានាជួនគឺរត់ស្រួលប្រើអេមណាឆ្លាមគ្រឿងនេះណាបាទហើយចឹងវីដេអូនេះគឺឈានចូលដល់ទីបញ្ចប់ហើយហើយក៏សូមអរគុណច្រើនដល់ពុកម៉ែបងប្អូនដែលតាមដានទស្សនាបាទ bye bye.